សួស្តីអ្នកទាំងអស់គ្នានាងខ្ញុំឈុនច័ន្ទធីតានាងខ្ញុំជេស៊ីយ៉នជួបគ្នាសាជាថ្មីនៅវីដេអូឃ្លីបថ្មីសៀវភៅថ្មីដែលពួកយើងចង់ចែករំលែកនៅក្នុងថ្ងៃនេះគឺ The Secret ដែលមានន័យថាអាចកំបាំងតើអាចកំបាំងនោះសំដៅទៅលើអ្វីទៅនោះគឺអាចកំបាំងនៃការស្រូបទាញស្រូបទាញរីកេងចេះតើអ្នកដឹងទេថាការគិតរបស់អ្នកគឺមានហ្វ្រេកង់របស់វាហ្វ្រេកង់មើលតែចរន្តអគ្គិសនីទៅហើយបាទសិផារ The Secret បានបញ្ជាក់ថាចរន្តនៃការគិតរបស់យើងគឺវាខ្លាំងជាងចរន្តមង្គលភ្លើងទៅទៀតដល់ម្លឹងផងប្រសិនបើអ្នកគិតល្អអ្នកនឹងជួបនឹងរឿងល្អហើយប្រសិនបើអ្នកគិតអាក្រក់នោះអ្នកនឹងជួបនឹងរឿងអាក្រក់ព្រោះថាប្រសិនបើអ្នកគិតល្អនោះអ្នកបានបញ្ចេញហ្វ្រេកង់ល្អចេញទៅក្រៅពេលនោះហ្វ្រេកង់ល្អល្អក៏វារត់រងគ្នាដូច្នេះហ្វ្រេកង់ដែលល្អវានឹងស្រូបទាញអ្វីដែលល្អមកកាន់អ្នកតែប្រសិនបើអ្នកគិតអាក្រក់ចរន្តដែលអាក្រក់នឹងនាំយករឿងអាក្រក់មកកាន់អ្នកជាមិនខានអូបើខ្ញុំគិតអ្វីវានឹងបាននឹងមែនទេជាសុំកុំឲ្យខ្ញុំឡើងគីឡូសុំកុំឲ្យខ្ញុំឡើងគីឡូអីគិតបែបនេះជិះស៊ីនឹងឡើងគីឡូជិះមិនខានមិនអញ្ចឹងខ្ញុំមិនទាន់បានប្រាប់ពីអត្តកម្មមួយទៀតនៅក្នុងការគិតរបស់យើងគ្មានពាក្យថាកុំមិនហាមឬគ្មាននោះទេវាចាប់បានតែអ្វីដែល positive តែប៉ុណ្ណោះបើអញ្ចឹងធ្វើយ៉ាងម៉េចទៅប្រសិនបើអ្នកចង់ស្គមសុំគិតពាក្យថាស្គមស្គមស្គមខ្ញុំយល់ហើយតែប៉ុតវាគឺជាអ្វីមួយដែលធ្វើឲ្យយើងចង់កាន់នៅក្នុងគូក្បាលដូច្នេះប្រសិនបើអ្នកទន្ទឹងពាក្យស្គមហើយវាចាំជាប់នៅក្នុងគូក្បាលរបស់អ្នកនោះមិនពេលដែលអ្នករៀបញ៉ាំមកសบายដែរអ្នកនឹងនឹកឃើញពាក្យស្គមនេះជាមិនខានដូច្នេះវាអាចទប់ស្កាត់អ្នកបានខ្លះដូច្នេះទើបចាស់ចាស់តែងទូន្មានថាកុំគិតរឿងអភិមង្គលកុំនិយាយអ្វីមិនល្អនោះវាអាចនឹងនាំសោយដល់អ្នកហើយក៏មានមនុស្សមួយចំនួនតែងជួបផងដែរនោះគឺស្អប់ជំពប់លើស្អប់អីជួបនឹងអញ្ចឹងសោះស្អប់ណាស់ប្រុសស្អាតមកតែប្រុសស្អាតតាមពិតនេះគឺជាអង្គបាររបស់មនុស្សជោគជ័យជាច្រើនពួកគេតែតែគិតទៅលើអ្វីដែលគេចង់បានជាទីបំផុតដូច្នេះគេមិនខ្វល់ពីរឿងអ្វីគ្រប់យ៉ាងទោះឧបសគ្គឬជួបការលំបាកទាំងឡាយគេនៅតែផ្ដោតទៅលើគោលដៅរបស់គេតែមួយមុខគត់ប្រសិនបើគោលដៅរបស់គេគឺលុយនោះគេប្រកាសជាគិតតែរឿងលុយតែមិនមែនមានន័យថាលុយនឹងរត់មករកគេដោយឯងៗនោះទេនៅពេលដែលពួកគេគិតពីលុយគេត្រូវធ្វើផែនការការងារឬធ្វើអាជីវកម្មដើម្បីរកប្រាក់ចំណេញបានអ្វីដែលពួកគេកំណត់ជារៀងរាល់ថ្ងៃនោះគឺព្រឹកឡើងលុយថ្ងៃឡើងលុយយប់ក៏លុយពួកគេត្រូវគិតខំរកលុយដើម្បីបំពេញតម្រូវការរបស់ពួកគេដោយពួកគេពុះពេលគ្រប់ឧបសគ្គហើយមិនបាច់អារម្មណ៍គិតពីរឿងអ្វីផ្សេងឡើយចុះបើពួកគេឃ្លានចេះសួរតើកើតប្រកាសជាគិតរឿងបាយហើយអ្វីដែលសិភើចង់និយាយនោះគឺមិនមែនត្រឹមតែគិតតែមួយមុខនោះទេត្រូវ focus រៀបចំគម្រោងការហើយត្រូវអនុវត្តឲ្យខានតែបានប្រសិនបើអ្នករវល់តែគិតពីរឿងអវិជ្ជមាននោះអ្នកប្រកាសជាផ្លេចគិតពីអ្វីដែលល្អល្អជាមិនខានមែនហើយដូច្នេះត្រូវគិតអ្វីដែលល្អល្អគិតអ្វីដែលវិជ្ជមានហើយមិនត្រូវស្អប់ទៀតទេប្រយ័ត្នជួបដូចខ្ញុំណាតែនេះគ្រាន់តែជាអត្ថន័យខ្លះៗនៅក្នុងសិភៅ The Secret តែប៉ុណ្ណោះប្រសិនបើចង់ជ្រាបច្បាស់អ្នកទាំងអស់គ្នាអាចរកទិញបាននៅតាមបណ្ដាញគេផ្សេងៗនៅពេលដែលអានរួចហើយក៏ផ្លេចយកមកប្រាប់ពួកខ្ញុំម្ដងណាទៅរកទិញមើលដែរសិននៅមានអីទៀតទេអូមែនហើយថ្ងៃស្អែកនេះគឺថ្ងៃ10ធ្នូទីវាសត្វមនុស្សនោះអីត្រូវហើយទីដែរមានតាណាទេអត់មានកម្រងផងគាត់ថានៅផ្ទះមើលសិភៅខ្លះហើយមើលលូហ្វីតិចតួចបើតំណេកំភ្លេចទៅកោះពេជ្រទាំងអស់គ្នាណាមានកម្មវិធីអីឬប្រកាសជាមានថ្ងៃស្អែកនេះជួបអ្នកខ្ញុំជេស៊ីយ៉ុននៅក្នុងការប្រគំតន្ត្រី Smart Mega Concert នៅកោះពេជ្រចាប់ពីម៉ោង6ល្ងាចរហូតដល់ម៉ោង9យប់ដែលនៅក្នុង Concert នោះមាននឹងខ្ញុំជេស៊ីយ៉ុនបងឌីឌីអ្នកបងស្រីមានសុខសោភីផងដែរว้าអស្ចារ្យខ្ញុំទៅដែរសង្ឃឹមថានឹងមានแฟนនឹងគេទៅចុះមានខ្ញុំម្នាក់ដែរជេស៊ីយ៉ុនជេស៊ីយ៉ុនជេស៊ីយ៉ុនអង្គនច្រើនសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលរួមឲ្យបានច្រើនណាហើយនឹងខ្ញុំក៏ចង់និយាយថារីករាយទិវាសត្វមនុស្សសូមជូនពរអ្នកទាំងអស់គ្នាជួបតែសេចក្តីសុខគ្រប់ប្រការអូខេនៅពេលនេះអ្នកខ្ញុំឈុនច័ន្ទធីតាអ្នកខ្ញុំជេស៊ីយ៉ុនអង្គ